រាបសួរបងប្អូនថ្ងៃនេះឆ្លៀតមកមើលតាពាំងបញ្ជូរដែលខ្ញុំបានកាត់តែងណាចាអឺកាត់តែងដើម្បីយកអំពងត្រៀមឲ្យអំពងហ្នឹងវាចាស់ចំខែរាំងបងប្អូនចាអញ្ចឹងយើងកាត់តាំងពីខែ10មកចាខែ10ពាក់ដាខែ10ចាដើម្បីយកអំពងហ្នឹងថែទាំចាដាក់ជីខាងក្រោមចាជីខាងក្រោមខ្ញុំដាក់ជីដែលមានអក្សរ N ពីមុខខ្ពស់ចាអញ្ចឹងបងប្អូនចាអាចគោលាយជាមួយនឹងជីកប៉ោះកាកសំណប់ផ្ទះបាយអញ្ចឹងណាចាក្រុមជីទឹកដែលខ្ញុំធ្វើពីជីបន្លែកាកសំណប់ផ្ទះបាយលាយបងប្អូនចាតែឥឡូវនេះខ្ញុំដាក់ឲ្យអស់ហើយចាទីជីទឹកហ្នឹងចាជីទឹកហ្នឹងបងប្អូនចានេះជីកាកសំណល់ហ្នឹងដាក់ស្រោចទឹកលាយហើយស្រោចហ្នឹងចាឥឡូវពងថែទាំត្រួយនេះឲ្យវាត្រួយនឹងចាប់ដើមចាស់ខ្ញុំមកថែដាក់ជីចាបដូរជីហើយនឹងបាញ់អរម៉ូនប្រមាណខាងលើចាដើម្បីឲ្យវាចេញផ្លែផ្កាយើងអញ្ចឹងណាបងប្អូនហើយវាស្រួលថែខ្ញុំអត់បានដាក់នេះទេអត់បានដាក់បានដាក់ប្រក់តង់ពីលើទេអញ្ចឹងណាហើយខែភ្លៀងគឺខ្ញុំបានផ្លែបានពីរដងដែរតែផ្លែតិចតិចអញ្ចឹងបងប្អូនព្រោះអីភ្លៀងវាពិបាកថែក្នុងការពេលដែលចេញផ្កាហើយចេញផ្កាមកវារីកមកវាប៉ះទឹកភ្លៀងយូរយូរទៅឲ្យយើងបានថែទាំវាដល់វាខូចផ្កានឹងទៅវិញចាផ្កាខ្លះក៏វាជាប់ផ្កាខ្លះក៏វាខូចទៅវិញអញ្ចឹងបងប្អូនចាឥឡូវខ្ញុំពងមើលថែទាំវាចាថែទាំត្រួយហ្នឹងចាឥឡូវខ្ញុំមកអាប់ដេតចាមកមើលឲ្យបងប្អូនមកមើលចាចាត្រួយខ្លះក៏វែងចាបងប្អូនមើលនេះត្រួយនេះចាត្រួយនេះឃើញត្រួយមេចាវែងខ្ញុំប្រលេះខ្នែងខ្នែងកន្លោះនេះចេញអស់ហើយគឺអត់ឲ្យវាខូចអាភ្នែកផ្កាវានេះទេអ្នកភ្នែកផ្កានេះហ่ะចាហើយអាត្រួយខាងនេះឃើញវែងអញ្ចឹងខ្ញុំបានកាត់ចេញកាត់ឬក៏ក្តិចបងប្អូនកាត់ត្រួយចេញចាចាគឺអាមែកហ្នឹងវាវែងជាងគេអញ្ចឹងយើងកុំឲ្យវាលូតវែងពេកឲ្យអាត្រួយខ្លីៗនេះវាលូតទាន់គ្នាចាបើមែកណាកាន់តែធំវែងលូតលឿនជាងគេវាទៅវាធ្វើឲ្យអាទូចទូចនេះលូតលាស់អត់ទាន់គ្នាទេអញ្ចឹងខ្ញុំក្តិចចេញក្តិចកុំឲ្យវាលូតវែងវែងពេកអញ្ចឹងណាចាមែកណាដែលវែងវែងខ្ញុំកាត់ឬក៏ក្តិចត្រួយចេញអត់ឲ្យវាវែងទេអញ្ចឹងចានេះចាហើយពេលដែលខ្ញុំកាត់តែអញ្ចឹងមែកណាដែលវាមានកម្លាំងចាវាចេញផ្កាឲ្យខ្ញុំចានេះផ្កាតាពាំងម្ជូរបងប្អូនចានេះចាផ្កាតាពាំងម្ជូរចាឲ្យបងប្អូនមើលអាសាដាក់សាប៊ូលាងចានចាបាញ់លាងសម្អាតណាចាបាញ់លាងសម្អាតវាចាឲ្យឃើញស្លឹកណាចេញមកអត់សូវល្អអត់ស្អាតបងប្អូនបេះចេញផ្លេសវាចេញចានេះផ្លេសវាចេញចាស្លឹកស្អាតនេះស្លឹកនេះត្រូវដោយសារទឹកភ្លៀងបងប្អូនខែ10មែនតែវានៅភ្លៀងណាកន្លែងខ្ញុំណាចានៅភ្លៀងចាភ្លៀងមើលបងប្អូនមើលតែមេឃដឹងហ្នឹងណាងឹតងឹតងឹតភ្លៀងពីរថ្ងៃភ្លៀងម្ដងឬក៏ភ្លៀងឆ្លោះមួយថ្ងៃមួយថ្ងៃហ្នឹងបងប្អូននៅភ្លៀងអញ្ចឹងខ្ញុំកំពុងតែថែទាំហើយទៅពេលភ្លៀងអញ្ចឹងវាមានចេញអញ្ចឹងយើងបានបាញ់ទឹកសលៃលាងវាព្រោះអីវាកើតដោយសារតែទឹកភ្លៀងជោកជាំពេកចាជោកជាំពេកហើយខ្ញុំបានបេះចេញអស់ហើយហើយវាមានចេញត្រួយបានប៉ុណ្ណឹងចាត្រួយខ្លះក៏មានកម្លាំងទៅវាផ្កាចាតែខ្ញុំអត់ចង់តន់ចង់ឲ្យផ្កាទេខ្ញុំចង់បានត្រួយនោះថែឲ្យផ្លែវគ្គដាច់ទឹកភ្លៀងបងប្អូននេះផ្កាវាចាចេញមកនេះចាចេញខ្លះត្រួយផ្កាពេលនេះព្រោះអីខ្ញុំបានដែលខ្ញុំកាត់តែងខ្ញុំអត់មានបានបាញ់អរម៉ូនប្រមាណទេខ្ញុំដាក់តែជីក្រោមធម្មតាទៅចាហើយដល់ពេលវាស្លឹកអត់សូវស្អាតពេលភ្លៀងខ្លាំងពេកខ្ញុំក៏កាត់តែងដើម្បីឲ្យវាចេញលាស់ពងកែថ្មីនេះពងខ្ញុំត្រៀមឲ្យផ្លែផ្កាតែទៅពេលវាលាស់មកវាមានផ្កាឲ្យយើងអញ្ចឹងណាចាត្រួយខ្លះក៏ផ្កាត្រួយខ្លះក៏អត់តែខ្ញុំអត់ចង់ឲ្យវាផ្កាទេខ្ញុំចង់ឲ្យថែអាពងថ្មីនេះបងប្អូនឲ្យវាធំវែងប្រហែលជា7ទឹក8ទឹកទៅមេឃខ្ញុំចាប់ដើមចាស់ខ្ញុំដាក់ដូរជីចាដូរជីរួចខ្ញុំដាក់បាញ់អរម៉ូនប្រមាណចាពីរបីដងតាមដែលយើងអាចបាញ់បានតែច្រើនដងទៅតាពាំងម្ជូរយើងវាបានទទួលអាហារជីចាដែលយើងបាញ់ឲ្យវានឹងគ្រប់គ្រាន់ច្រើនវាផ្លែច្រើនឲ្យយើងអញ្ចឹងចាចានេះខ្ញុំបានកាត់តែងរួចរាល់ហើយចាត្រៀមឲ្យវាមេឃនឹងចាស់ចំខែរាំងចាខែដាច់ទឹកភ្លៀងហើយមេឃណាដែលអត់ស្អាតខ្ញុំប្រលេះចេញអត់ទុកទេនេះប្រលេះណាមេឃណាស្អាតខ្ញុំប្រលេះចេញទុកតែមេឃស្អាតស្អាតអញ្ចឹងណាចាហើយដើមនេះខ្ញុំដាំក្នុង ក្នុងធុងចាធុងចាខ្ញុំបានកាត់តែងមួយគ្នាដែរទាំងអស់3ដើមបងប្អូនចាមួយដើមពីរដើម3ដើមខាងនោះមួយដើមហើយខ្ញុំដាំនោះក្នុងកងឡាននោះដីលាតធម្មតាខាងដើមធំនោះចាហើយនេះដាំក្នុងធុងយើងនេះប្រហែលជាចំណុះ50ចា50 60ដល់បងប្អូនមើលធំដែរចាតែខាងក្រោមអត់មានគូតខាងក្រោមធ្លាយទៅក្រោមណាបងប្អូនព្រោះអីខ្ញុំដាក់ចោះឲ្យមានប្រហោងមានអីទៅពេលអញ្ចឹងទៅមើលឥឡូវនេះចាប់ដើមប្រេះតាមមើលឬវាដុះណែនណាបងប្អូនចាប្រេះនេះចាដុះណែនក្នុងហ្នឹងអញ្ចឹងចាហើយបើយើងដាក់អត់ចោះគូតវាជ្រុចទឹកក៏ជាំទឹកទៅលំទេពាំងបញ្ជូរអញ្ចឹងយើងត្រូវចោះគូតវាតែគូតវានោះប្រហែលជានេះអស់ហើយវាពុកហើយពួកអីកាខ្ញុំដាក់នោះវាប្រេះបែកជាពីរឯងអញ្ចឹងណាចានេះដើមវាចាខ្ញុំកាត់តែងណាគ្នាដែរចាហើយនេះបងប្អូនគេអត់ចាតែពេលដែលវាមានកម្លាំងវាចេញផ្កាយើងដែរចានេះចាហើយមេឃនេះខ្ញុំកាត់តែងដើម្បីតែងឲ្យមេឃដែរអត់ស្អាតអត់ស្អាតចេញចាមេឃខ្លះដែលវាចាស់ខ្លាំងទៅពេលយើងកាត់តែងវាអត់ចេញណាអត់មានចេញទេឃើញអត់ចាមេឃនេះវាចាស់វាអត់ល្អមេឃណារៀងអន់វាអត់សូវចេញពងឲ្យយើងពងទូចទូចនេះចាពងដែលយើងត្រូវការថែទាំនេះចាហ្នឹងថែទាំពេលដែលវាចាស់ចាប្រហែលជាឲ្យយើងកាត់ចាប់ពីយើងរាប់ចាប់ពីថ្ងៃយើងកាត់ហ្នឹងរហូតទៅដល់2ខែដល់3ខែចាចន្លោះ2ខែមេឃនេះចាប់ផ្ដើមចាស់ហើយនេះមេឃនេះចាប់ផ្ដើមចាស់ចាយើងថែទៅចាប់ផ្ដើមចាស់យើងចាប់ផ្ដើមដាក់ដូរអញជីជីដែលធម្មជាតិមានជីការសម្រាប់ផ្ទះបាយហ្នឹងយើងធ្វើហ្នឹងយើងដូរមកប្រើតែជីអាចមន់ស្ងួតជីលមួកមន់ស្ងួតបងប្អូនដាក់ឲ្យថេរហូតថែបងប្អូនមានលុយបងប្អូនអាចទិញជីអាចបជាវឬក៏ជីសរីរាង្គខ្មៅខ្មៅបងប្អូនចាហៅហៅមួយទៀតហៅជីអាចគីលីនអីហ្នឹងបងប្អូនដាក់លាយវាតិចតិចទៅបើបងប្អូនអត់មានបងប្អូនប្រើតែជីអាចមន់ស្ងួតនោះហើយខាងលើប្រើជីអមនពងមន់ពេលដែលយើងដាក់ខាងក្រោមនេះសັບពេលដាក់ជីអាចមន់គឺដាក់ពេលដែលត្រពាំងម្ជូរយើងហ្នឹងចាប់ផ្ដើមមេឃនេះចាប់ផ្ដើមចាស់ពណ៌ត្នោតចាចាអញ្ចឹងចាំខ្ញុំដូរតែឥឡូវខ្ញុំដាក់ជីកាកសម្រាប់ផ្ទះបាយទេវគ្គដំបងនេះចាអញ្ចឹងបងប្អូនចាអញ្ចឹងបងប្អូនអាចមកចាតាមទេចាតែថ្ងៃរហូតទៅដល់នោះអាត្រពាំងម្ជូរក្នុងលូនោះចាដូចគ្នាអញ្ចឹងបងប្អូនចាចាវាមានផ្កាដោយខ្លះខ្លះបងប្អូនចាហើយមេឃណាមិនស្អាតបងប្អូនកន្លះចេញមកចាចាផ្កាវាចាផ្កានួតទូចចាអត់ធំទេចាបាយបាយជំរាបលា។